ចិត្តមានកិត្តិយសមានកិត្តិយសមានកម្លាំងចិត្តដើម្បីធ្វើការងារតទៅទៀតបែរទៅជាប្រទេសខ្មែរយើងចាប់មនុស្សដាក់គុកហើយគុកច្រើនជាងពួកគេអាក្រិតជនសម្លាប់មនុស្សពីរនាក់ទៀតមនុស្សម្នាក់សម្លាប់មនុស្សពីរនាក់ហើយចាប់គុកតែ6ឆ្នាំហើយព្រះអង្គពិចារណាឃើញមើលកលាប់ចាក់ដែរណៅសួរថាប្រទេសរបៀបហ្នឹងបើអភិវឌ្ឍដើម្បីឲ្យមនុស្សជាតិហ្នឹងយកគំរូតាមបានយ៉ាងម៉េចសួរអ្នកណាមួយហ៊ានតការពីប្រៃឈើទេបើការពីប្រៃឈើចាប់គុក16 7ឆ្នាំហ្នឹងហើយអ្នកស្រីម៉ាញ់ងឿងហ្នឹងគាត់បាននិយាយថាអេជុងតាងើយខ្មែរក្រមវាងើយគិនហើយកងញាវវងលេនដឿតិនហើយចោញឹងវៀងតងថៃយើយថៃបៀករ៉រ៉ាងដែលយ៉ាគ្វៀកដឹកនឿវៀតណាមយ៉ាលយងើយវៀតណាមមិនដីហើយយើងតង់វៀតណាមអើយគាត់ចង់និយាយថាយើងជាជនជាតិខ្មែរក្រមនិងជនជាតិគិញទាំងអស់ហ្នឹងដែលក្រោយពីពេលគាត់បានស្ដាប់ការពន្យល់របស់ពួកយើងហ្នឹងគាត់យល់ឃើញថានេះជាចំណុចមួយដ៏ល្អគាត់ចង់អំពាវនាវឲ្យសាសជាតិទាំងខ្មែរក្រមទាំងគិញហ្នឹងឲ្យនាំគ្នាហ្នឹងផ្ដល់នៅព័ត៌មានហ្នឹងឲ្យអន្តរជាតិហ្នឹងឲ្យគេឃើញថារដ្ឋបាលវិយួនហ្នឹងមិនតាន់បានដោះស្រាយបញ្ហាហ្នឹងទេព្រោះបញ្ហាហ្នឹងជាបញ្ហារួមទាំងអស់នៅក្នុងសាសជាតិទាំង54សញ្ជាតិវាបូកមកវាមាន 96.8 លានណាក់ដែលនៅក្នុងប្រទេសវៀតណាមសពថ្ងៃហ្នឹងគឺថានៅក្រៅបន្តក្រៃក្រហ្នឹងរហូតដល់យើងនិយាយថាបានត្រឹមតែ1ដុល្លារទេអង្គការសហជីវជាតិគេកំណត់ថាយ៉ាងហោចបំផុតហ្នឹង1ដុល្លារ25សេនបាត់ស្មើបន្តជាមួយនឹងអង្គការសហជីវជាតិកំណត់ប៉ុន្តែដល់ពេលយើងបោះស្រាយអញ្ចឹងហើយអស់ហ្នឹងពួកគាត់បានយល់បានយល់ថាអូប្រទេសវៀតណាមសពថ្ងៃហ្នឹងគឺថារស់នៅក្រៅបន្តអង្គការសហជីវជាតិតើយើងមិនគិតថាកត្តាគួរនាំគ្នាក្រោកឡើងទាំងអស់មិនថាជនជាតិខ្មែរក្រមទេជនជាតិណាក៏ដោយឲ្យតែរស់នៅក្នុងប្រទេសវៀតណាមគួរតែនាំគ្នាក្រោកឈួរឡើងហើយទៀមទាឲ្យប្រទេសវៀតណាមផ្ដល់លោព័ត៌មានទាំងអស់ហ្នឹងឲ្យយើងបើមិនចោះទេយើងទាំងអស់គ្នាហ្នឹងគួរតែផ្ដល់ព័ត៌មានអង្គការសហជីវជាតិឲ្យដឹងថាបន្តក្រៃក្រហ្នឹងប្រទេសវៀតណាមមិនតតដោះស្រាយចេញទេបន្តក្រៃក្រអាហ្នឹងមកអំពីរដ្ឋថៃបាលពួកពុកកលួយឬមកអំពីប្រជាជនកាលណាពងចង់និយាយដល់ចំណុចហ្នឹងជាចំណុចតែព្រះអង្គសួរហ្នឹងគឺជាចំណុចមួយសំខាន់ដែលកាលណាចង់និយាយដល់ចំណុចហ្នឹងដែរមកអំពីប្រទេសមួយដែលមានហានិភ័យច្រើនកើតឡើងនៅក្នុងប្រទេសកើតឡើងនៅក្នុងតំបន់ហើយធ្វើឲ្យភាពក្រៃក្រហ្នឹងវាកាន់តែរីកចម្រើនទៅរីកចម្រើនទៅហើយភាពដែលរុងរឿងហ្នឹងវាអាចថយចុះបានវាអាស្រ័យមកពីកត្តា4យ៉ាងធំធំនោះមិនមែនកត្តាតែមួយយ៉ាងហ្នឹងទេកត្តាទី1ដែលយើងចង់និយាយថាកត្តាប៉ាងើយកន្តើយរបស់រដ្ឋាភិបាលភាពប៉ាងើយកន្តើយมันយកចិត្តទុកដាក់មិនមើលសង្កត់ហ្នឹងអាណាកើតឡើងងាប់ព្រោះអីអាហែងម៉ាក់ស៊ីហ៎អូហើយបានស៊ីហ្នឹងបានស៊ីហ្នឹងអាហ្នឹងជាកត្តាមួយធំជាងគេបំផុតជាកត្តាប៉ាងើយកន្តើយហ្មងការគ្រប់គ្រងរបស់ប្រទេសមួយប្រៀបបានដូចឪពុកម្ដាយចឹងយើងតើដឹងប្រទេសអូស្ត្រាលីជាលំនាំឲ្យយើងមើលឃើញប្រទេសគេហ្នឹងគឺថាឪពុកម្ដាយមើលថែកូនរហូតដល់ពេល COVID-19 ហ្នឹងកើតរឿងដែលពិភពលោកហ្នឹងគួរឲ្យខ្លាចប្រទេសអូស្ត្រាលីហ្នឹងអាចលះបង់លុយកាសទៅទិញថ្នាំកៅបតិចឲ្យប្រជាជនរងប្រជាជនឲ្យតែចាក់ទៀតមិនបង់លុយទេប្រទេសយួននាំទៅចាក់បង់លុយយើងគួរពិចារណាទេទិញអាថ្នាំខ្លែងខ្លាយមកប៉ាងើកន្តើយមិនដឹងថាថ្នាំហ្នឹងល្អអាក្រក់ទេមកចាក់ដល់ប្រជាជនឲ្យប្រជាជនបងលុយហើយថែមទាំងឲ្យប្រជាជនហ្នឹងងាប់ទៀតប្រជាជនខ្លះចាក់ឲ្យងាប់អត់មានស្រែច្រាវប៉ាងើកន្តើយហ្មងមិនខ្វល់ថាអាថ្នាំហ្នឹងស្អីទេឲ្យតែអញពុកកលួយយកថ្នាំហ្នឹងមកបានចំណុចទី1ណាចំណុចទី2ហ្នឹងពុកកលួយហ្នឹងប្រជាជនដែលមិនដឹងថារដ្ឋបាលហ្នឹងយកលុយគេឲ្យពុកកលួយទៅទិញអាថ្នាំខ្លែងខ្លាយជាថ្នាំវ៉ាក់ស៊ីនខ្លែងខ្លាយយកមកពីប្រទេសណាមិនដឹងទេជួនពេលខ្លះមិនត្រឹមតែទិញយកប្រទេសមកមកលេងជាមួយអាទឹកខ្លួនឯងដែលបង្កើតឡើងនៅប្រទេសវៀតណាមហ្នឹងដើម្បីឲ្យអាថ្នាំនោះបានច្រើននោះចាក់ឲ្យមនុស្សហ្នឹងតោ10នាក់ងាប់7 8នាក់ឃើញទេហ្នឹងចំណុចហ្នឹងគឺមកពីចំណុចទី2ដែលខ្ញុំចង់និយាយថាអាចចំណុចពុករួយហ្នឹងអញ្ចឹងឧទាហរណ៍ដោយអង្គការសហជីវជាតិយកលុយហ្នឹងតោឲ្យ222លានចុចកន្លះ222ចុចកន្លះលានដុល្លាររបស់អូស្ត្រាលីនេះប៉ុន្តែពុករួយអស់ចិត្ត200លានបាត់ហើយណានៅតា20លានអីចឹងនោះនៅតា20 30លានទៅអភិវឌ្ឍនេះតិចនោះតិចគេសួរថាអាហ្នឹងប្រកបដោយចេរភាពដែរទេថាអត់ទេនេះប្រៀបពុករួយហ្នឹងទី2ណាហើយទី3ទៀតប្រជាជនយើងវិញអាទី2ហ្នឹងបរដ្ឋបាលណាអាហ្នឹងកំហុសអាទី1កំហុសជួងបអាទី1ទី2កំហុសជួងបរដ្ឋបាលណាទី1មិនប្រងើកន្តើយមិនខ្វល់ណាអងទី2ហ្នឹងពុករួយណា
ទី3មកប្រជាជនវិញប្រជាជននឹងមិនតាមដានសកម្មភាពរបស់រដ្ឋបាលនឹងបណ្ដោយបណ្ដោយទុកឲ្យរដ្ឋបាលធ្វើអីក៏បាននេះនេះអាបណ្ដោយនឹងហើយដែលជាហេតុនាំដៃនាំភ្លើងឲ្យរដ្ឋបាលនឹងបានចិត្តអញធ្វើអីក៏អាប្រជាជនគ្មានដឹងអីទេនៅចំណុចដែលអាប្រជាជននឹងមិនតាមដានមិនយល់ចិត្តទុកដាក់ដោយព័ត៌មានយើងនិយាយអញ្ចឹងគឺអ្នកខ្លះគាត់ថាពួកអានេះនិយាយបានការស្អីវាបានតែនិយាយទៅនៅប្រទេសកែវហ្នឹងហើយប៉ាកែទៅនិយាយនៅវៀតណាមទៅថាយើងនិយាយឮដល់វៀតណាមមិនអត់ឮទេណាខ្លាចតែបងប្អូនអត់ស្ដាប់ទេនិយាយដល់ជើងមុងឯណានិយាយដល់ជើងមុងណែឯងដល់នេះនិយាយគឺនិយាយណែឯងស្ដាប់ឮមិនអត់ស្ដាប់ឮណែនៅក្នុងមុងក៏ស្ដាប់ឮយកតែទូរស័ព្ទដៃមកស្ដាប់ឮហ្នឹងក៏ប៉ុន្តែអ្នកខ្លះអត់យកចិត្តទុកដាក់ទេអេមិនតាន់ដល់គ្រូមិនតាន់ដល់សក់អញនេះក្បាលណាសក់ហ្នឹងមិនតាន់មកស៊ីដល់មុខតែអញអង្ខលនេះចំណុចហ្នឹងហើយដែលចំណុចអសកម្មណែចំណុចទី3ហ្នឹងសម្រាប់អសកម្មរបស់ប្រជាជនយើងមិនតាមដានព័ត៌មានហើយមិនយកចិត្តទុកដាក់ហ្នឹងបណ្ដោយទៅតាមបណ្ដោយទៅតាមហ្នឹងចំណុចទី4ដែលចំណុចសំខាន់ហ្នឹងប្រជាជនយើងមិនខ្វល់ហ្មងប្រជាជនអត់ខ្វល់ពីរឿងអីស្អីក៏ខ្វល់តែ3ថ្ងៃដែល3ពេលបាយមកបាយ3ពេលក្នុងមួយថ្ងៃហែងចង់ងាប់បណ្ណាងាប់ទៅហែងចង់ធ្វើអីធ្វើទៅហែងចូលរួមក្នុងនយោបាយអត់ចូលរួមហ្មងគេថាអ្នកខ្លះយើងហៅចូលមិនចូលទៀតយើងហៅជួយតាមដានរឿងនេះរឿងនោះមិនជួយទៀតមានន័យថារស់នៅដោយអាណាធិបតេយ្យហ្មងអ្នករស់នៅរបៀបហ្នឹងដែលជារស់នៅមួយអាក្រក់បំផុតមិនទទួលខុសត្រូវរស់នៅរបៀបអាណាធិបតេយ្យរស់នៅដោយមិនខ្វល់ពីសង្គមជាតិគឺរស់នៅដោយអាណាធិបតេយ្យហ្នឹងគឺថាអាក្រក់ជាងគេបំផុតគឺมันខ្វល់តាំងពីចំណេះដឹងកូនចៅมันខ្វល់តាំងពីសង្គមជាតិហ្នឹងយ៉ាងម៉េចมันដូចយើងនិយាយថាសូម្បីតែខ្លួនឯងហ្នឹងគឺថាมันខ្វល់ពីសុខភាពมันខ្វល់ពីការចេះដឹងมันស្គាល់ពីតាមដានព័ត៌មានអីទាំងអស់ណាហ្នឹងរស់នៅដោយឯកឯងចឹងហ្មងហ្នឹងចំណុចទាំង4យ៉ាងដែលធំធំហ្នឹងធ្វើឲ្យសកម្មភាពដែលប្រទេសមួយมันរីកចម្រើនទៅបានมันមានការអភិវឌ្ឍទៅបានរស់នៅក្រោមបន្ទប់ក្រៃក្រោហ្នឹងវាមកពីអាកត្តាទាំង4យ៉ាងធំធំហ្នឹងដែលទី1យើងនិយាយថាបង្ើកន្តើយរបស់រដ្ឋាភិបាលទី2ទៀតពុកកលួយទី3ទៀតប្រជាជនមិនចូលរួមស្ដាប់នៅព័ត៌មានផ្ដល់នៅគោលនយោបាយទី5ទៀតរស់នៅអាណត្តិបតីមិនខ្វល់ពីអាណត្តិទាំងអស់ហ្នឹងគឺថាទី4ទាំងអស់4ចំណុចហ្នឹងដែលជាចំណុចនាំឲ្យប្រទេសហ្នឹងធ្លាក់ទៅក្នុងក្រោមមិនតាន់ក្រៃក្ររបស់អង្គការសហជីវិតដែលស្ដីពី Sustainable Development Goal ហ្នឹងហើយយើងមើលប្រទេសទាំងអស់ហ្នឹងមានប្រទេសណាខ្លះនៅអាស៊ីប្រទេសដែលនៅអាស៊ីហ្នឹងមានគឺមានប្រទេសឡាវប្រទេសវៀតណាមអីប្រទេសភូមាប្រទេសខ្មែរយើងហ្នឹងក៏វាចូលក្នុងអាបត់ក្រមបន្តហ្នឹងដែរយើងសួរថាអ្នកដែលមាននៅក្នុងប្រទេសខ្មែរមានប្រមាណអ្នកមានតែអ្នកនៅតំបន់ពេញម្ដុំហ្នឹងទេជិញពិភពពីហ្នឹងទៅក្រៃក្រោវិទនីសឹងតែរួមមួយថ្ងៃចកអង្គមកពេលហ្នឹងមិនពេលអង្គចកនៅក្នុងឆ្នាំមិនចង់បានផងយើងសួរមើលប្រទេសទាំងអស់ហ្នឹងសួរថាមានចូលចំណុចទាំង4ដែលខ្ញុំលើកឡើងហ្នឹងណារួមទាំងចំណុច2របស់រដ្ឋបាលនិងចំណុច2របស់ប្រជាជនដែលវាស្របជាមួយគ្នាធ្វើឲ្យសង្គមហ្នឹងវាធ្លាក់ចុះនៅក្នុងការរស់នៅហ្នឹងវាទៅតាមអាបដិវត្តមួយដែលហៅថាក្រមបន្តក្រៃក្រោហ្នឹងអញ្ចឹងបើសិនតែមនុស្សមួយចំនួនយើងគិតបងយើងទាំងអស់គ្នាយើងគិតថាបើសិនតែរវាងរដ្ឋាភិបាលនិងប្រជាជនបដូរផ្លាស់នៅអាការអសកម្មទាំងពីរហ្នឹងមួយខាងម្នាក់ណាឲ្យវាអតលយភាពគ្នាឡើងវិញរួមនៅចំណុចណាមួយជាចំណុចកណ្ដាលដើម្បីដំណោះស្រាយហ្នឹងឲ្យវាមានភាពតុល្យភាពគ្នាវិញណាកុំឲ្យអាពៀននេះវាគ្រប់គ្រងមកលើយើងខ្លាំងអាពៀននេះអន់ថយពេកធ្វើម៉េចរុញអាការរស់នៅរបស់ប្រជាជនអាការចេះដឹងរបស់ប្រជាជនណាឲ្យកើនឡើងស្មើនឹងការអភិវឌ្ឍរបស់រដ្ឋបាលអញ្ចឹងអារដ្ឋបាលហើយជាមួយនឹងប្រជាជនទូរស់នៅស្មើភាពគ្នាបានអារីចម្រើននេះសេដ្ឋកិច្ចទៅបានអញ្ចឹងកាលណាបើអាពីនេះវាថត់ទៅក្រោមគ្នាដូចមេឃខាងដីអញ្ចឹងថ្ងៃពេកកំលៀតនឹងវាមិនអាចរុញច្រានឲ្យអាភាពក្រៃក្រោឡើងមកបានទេហើយកថាអ្វីទៅបានធ្វើឲ្យមនុស្សក្រៃក្រោអាកតាទាំង4មិនកណាលើកឡើងនឹងធ្វើឲ្យមនុស្សក្រៃក្រោវាមកពីកតា2របស់រដ្ឋបាលការដឹកនាំកតា2របស់ប្រជាជនមានន័យថាកតាទាំង4នឹងវាចូលរួមចំណែកធ្វើឲ្យប្រទេសជាតិនឹងក្រៃក្រោអញ្ចឹងកាលណាយើងមើលទៅប្រទេសមួយដែលរីកចម្រើនទៅបានដោយប្រទេសអូស្ត្រាលីខ្ញុំនិយាយអញ្ចឹងប្រជាជននឹងគេទៅធ្វើការគោរពទៅតាមគោលការណ៍របស់ប្រទេសជាតិហើយប្រជាជននឹងគឺគេមានសិទ្ធិបង់ពន្ធទៅឲ្យរដ្ឋបាលនឹងគ្រប់គ្រងទៅតាមគោលនយោបាយរបស់រដ្ឋជិញមកហើយរដ្ឋបាលនឹងពេលដែលគេធ្វើទៅហើយគេតែងតែយកគោលការណ៍ច្បាប់នឹងជិញមកឲ្យសាធារណជនគោរពទៅតាមច្បាប់របស់បើថានៅក្នុងអង្គការនឹងនៅក្នុងរដ្ឋបាលនឹងមិនគោរពទេសូមបីតែនាយករដ្ឋមន្ត្រីក៏ត្រូវចាប់គុកដែរណាអញ្ចឹងទេអរដ្ឋបាលដែលវាគ្មានតម្លាភាពហ្នឹងអារដ្ឋបាលហ្នឹងវាពុកកលួយហ្នឹង
ឺដូចប្រទេសវៀតណាមអញ្ចឹងដូចប្រទេសខ្មែរគ្មានអំណាចទៅចាប់វាដាក់គុកបានទេបើថាវានាយករដ្ឋមន្ត្រីវាគឺជានាយករដ្ឋមន្ត្រីហើយតុលាការហើយមេធាវីនៅលើវាទាំងអស់នេះកន្លែងហ្នឹងដែរយើងគ្របដណ្ដប់ទៅលើអភិបក្រៃក្រោហ្នឹងអត់បានមកពីម៉េចយើងដំណើរការអត់បានមកពីយើងដឹងថាប្រព័ន្ធហ្នឹងកំពុងប្រព័ន្ធពុកកលួយប៉ុនពុកកលួយហ្នឹងលើថ្នាក់ដឹកនាំហ្នឹងតែម្ដងប៉ុនយើងដោះស្រាយមិនចេញមកពីអត់មានតុលាការណាអេក្រេកក៏ប៉ុនប្រទេសអូស្ត្រាលីមានតុលាការអេក្រេកបងជានាយករដ្ឋមន្ត្រីបើកឡានខុសច្បាប់អាប៉លីចាប់យកដាក់គុកបងទៅបងលុយខាផាកហើយចាប់គុកទៀតបើសិនថារដ្ឋហោះលបឿនលឿនណានាយករដ្ឋមន្ត្រីទៅចាប់គុកទៀតមិនត្រឹមតែមិនបងពតមិនបងផាកវិន័យហើយចាប់គុកទៀតអូខេអាចញ៉ែអញ្ញៃធ្លាក់តំណែងទៀតអញ្ចឹងហើយបានថាដំណោះស្រាយមានតែមួយគត់គឺថាចូលរួមចំណែកពីប្រជាជនផងមិនមែនតែទុកឲ្យអាជីសេះដេកដៃពីរដ្ឋបាលនឹងបានទេអញ្ចឹងទាល់តែមានការធ្វើច្បាប់សហការគ្នារវាងប្រជាជននិងរដ្ឋបាលនឹងទៅឲ្យប្រទេសនឹងរីកចម្រើនទៅបានទាល់តែអាស្រ័យអាច្បាប់នឹងកែប្រែទៅតាមប្រព័ន្ធដែលខ្ញុំនិយាយបាញ់អញ្ចឹងប្រព័ន្ធទាំង4ហ្នឹងអរគុណទាំងមើលយើងមើលទៅក្នុងខាងផ្នែកខាង YouTube វិញម្ដងមិញខាង Facebook Page អឺកថាខ្ញុំសូមក្រាបថ្វាយបង្គំព្រះអង្គពីចម្ងាយនិងធ្វើក្រោកឈរឡើងព្រះអង្គគ្រប់ព្រះអង្គក្រោកឈរឡើងព្រះអង្គគ្រប់យ៉ាងបានបង្ហាញចេញមកហើយព្រះអង្គដាស់ព្រះអង្គសូមព្រះអង្គមិនបានអូជួយឲ្យជួយប្រជាពលរដ្ឋភ្ញាក់ខ្លួនគាត់យកនិយាយនេះខ្ញុំយល់ហើយគាត់និយាយថាណាមើលឲ្យបានអានេះវាអត់ support សោះខ្មែរគាត់និយាយហ្នឹងខ្ញុំយល់ហើយគាត់និយាយថាប្រសងទាំងអស់អង្គដែលនៅក្នុងសោកហ្នឹងជួយធ្វើយ៉ាងណាឲ្យប្រជាជនយល់ដឹងអំពីការរស់ក្នុងហ្នឹងផងហ្នឹងហើយហើយជួយដាស់តឿនសតិអារម្មណ៍បងប្អូនយើងហ្នឹងឲ្យចេះភ្ញាក់ឡើងឲ្យភ្ញាក់រលឹកទៅតាមគោលការណ៍ដែលយើងនិយាយមិនដូចខ្ញុំលើកឡើងអញ្ចឹងបើបងប្អូនយើងនៅមិនភ្ញាក់រលឹកទេបងប្អូនយើងនៅតែបង្ងើកអន្តើយបងប្អូនយើងនៅតែគិតតែក្បាលណាសោកណឹងអ្នកណាបានក៏ហូបទៅអ្នកណាអត់ក៏ឃ្លានទៅអានោះហើយដែលមិនសមស្របទៅតាមគោលការណ៍អង្គការសហជីវជាតិស្ដីពី Sustainable Development Goal នឹងទេអញ្ចឹងហើយប្រជាពលរដ្ឋអន្តរជាតិហេតុអីបានប្រទេសមួយចំនួននៅក្នុងអាស៊ីនឹងដែរបើគេមានការរីកចម្រើនទៅបានដូចជាប្រទេសសង្ហបុរីបាទសង្ហបុរីជាប្រទេសមួយតូចប៉ុន្តែកោះខ្មែរទេប៉ុន្តែកោះត្រល់ខ្មែរនឹងហេតុអីបើប្រទេសគេឯករាជ្យសេរីភាពប្រទេសគេជឿនលឿនខ្លាំងម្ល៉េះមកអំពីប្រទេសគេអបរំប្រជាជនគេនឹងបានរីកចម្រើនអបរំប្រជាជនគេហើយប្រទេសដែលរីកចម្រើនទៅបានទោះតែមានការចូលរួមពីប្រជាជនណាបើប្រជាជនមិនចូលរួមទេទោះបីអត់តាបានធ្វើយ៉ាងម៉េចក៏រីកចម្រើនទៅមិនរួចដែរឥឡូវឧទាហរណ៍ថាដោយប្រទេសអូស្ត្រាលីអញ្ចឹងបើប្រជាជនអូស្ត្រាលីនឹងមិនចូលរួមឲ្យអភិវឌ្ឍទេហើយរដ្ឋាភិបាលនឹងមិនទទួលស្គាល់ជំនឿដើមនឹងទេអាពីប្រទេសអាពីដំពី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 ខាងហ្នឹងវាពីភាគីហ្នឹងវាមិនអាចស៊ីជំរុំគ្នាបានទេទោះតែអារដ្ឋបាលហ្នឹងឲ្យសិទ្ធអាប្រជាជនហ្នឹងចាប់ផ្ដើមធ្វើការងារហ្នឹងបានហើយបើសិនអារដ្ឋបាលឲ្យសិទ្ធអាប្រជាជនគ្រប់ដំណាក់ទៅលើរដ្ឋបាលក៏ត້ອງមិនរួចដែរតែបើអារដ្ឋបាលហ្នឹងមិនឲ្យសិទ្ធអាប្រជាជនក្រោកឡើងចាប់គុកក៏ត້ອງមិនរួចដែរអាហ្នឹងវាប្រព័ន្ធស្រុកខ្មែរយើងហ៎សូម្បីតែអាអ្នកគ្នាខំប្រឹងអភិវឌ្ឍព្រៃឈើអភិវឌ្ឍតំបន់ព្រៃឡងអីការពារព្រៃឈើអីការពាររុក្ខប្រមាញ់អីជាដើមហ្នឹងទៅជាចាប់គ្នាដាក់គុកទៅវិញហើយសួរថាអាហ្នឹងចាប់គុកប៉ុណ្ណា6ឆ្នាំសួរថាការពារព្រៃឈើការពារសម្បត្តិធម្មជាតិរបស់រដ្ឋបែរទៅជាចាប់គុក6ឆ្នាំហើយសួរថាអាហ្នឹងវាជាគោលការណ៍រដ្ឋឬក៏គោលការណ៍អ្នកបាញ់គេហ្នឹងចាប់ប្រហែលថ្ងៃហើយមើលអាអ្នកបាញ់គេចាប់គុកតែ6ឆ្នាំអាអ្នកការពារព្រៃឈើចាប់គុក7ឆ្នាំអានឹងជាច្បាប់អីដែរខ្ញុំចង់សួរនេះសូមបីតែច្បាប់អូស្ត្រាលីបើអ្នកមានសកម្មជនការពារប្រៃឈើចេះគេឲ្យជាវិរៈបរោះគេបាត់ទៅហើយគេជូនជាគំរងការឲ្យគេជូនជាមេដាយមាសទៀតនោះដើម្បីឲ្យពួកហ្នឹងមានមានកម្លាំងចិត្តមានកិត្តិយសមានកម្លាំងចិត្តដើម្បីធ្វើការងារតទៅទៀតបែរទៅជាប្រទេសខ្មែរយើងចាប់មនុស្សដាក់គុកហើយគុកច្រើនជាងពួកគេអាក្រិតជនសម្លាប់មនុស្សពីរនាក់ទៀតមនុស្សម្នាក់សម្លាប់មនុស្សពីរនាក់ហើយចាប់គុកតែ6ឆ្នាំហើយព្រះអង្គពិចារណាឃើញមើលក្លាប់ចាក់ដែរណៅសួរថាប្រទេសរបៀបហ្នឹងបើអភិវឌ្ឍដើម្បីឲ្យមនុស្សជាតិហ្នឹងយកគំរូតាមបានយ៉ាងម៉េចសួរអ្នកណាមួយហ៊ានទៅការពារព្រៃឈើទេបើការពារព្រៃឈើចាប់គុក16 7ឆ្នាំ
អនុការប្រៃឈើចាប់គុកយូរចឹងខ្ញុំទៀតឥឡូវដោយទឹកដីកម្ពុជាក្រោមថាច់គឿងតូវងជឿងយឺយឺយ៉ាន់មឹងវ៉ាងជាប់គុកពី4 ពី2មួយឆ្នាំទៅដល់4ឆ្នាំគ្រាន់តែផ្សព្វផ្សាយសភៅអង្គការសហជីវជាតិស្ដីពីសិទ្ធិជនជាតិដើមបែរទៅជាជាប់គុក4ឆ្នាំហើយសួរថាសិទ្ធិមនុស្សនៅទីណាកន្លែងណាដែលឲ្យប្រជាពលរដ្ឋខ្មែរហ្នឹងទទួលយករដ្ឋបាលហ្នឹងធ្វើជាអូម៉ែកើតបើប្រជាជនគាត់ដល់ផ្សព្វផ្សាយគោលនយោបាយអង្គការសហជីវជាតិស្ដីពីសិទ្ធិមនុស្សសិទ្ធិជនជាតិដើមស្ដីពីសិទ្ធិគោលការណ៍អង្គការសហជាតិអភិវឌ្ឍប្រកបដោយចីរភាពជាដើមនេះហើយបែរទៅជាជាប់គុក4ឆ្នាំសួរថារដ្ឋបាលនឹងធ្វើឲ្យប្រទេសជាតិនឹងជឿនលឿនដែរប្រជាជនកាន់តែស្អប់រដ្ឋបាលនឹងកាន់តែខ្លាំងហើយបើប្រជាជនស្អប់រដ្ឋបាលកាន់តែពុករលួយសួរថាប្រទេសនឹងឲ្យវិរិយចម្រើនទៅលើបន្តការភាពក្រៃក្រោនឹង $25 មិនកើតបើមនុស្សនៅតែកង់គ្នារហូតព្រះអង្គគិតទៅកង់រវាងរដ្ឋបាលនឹងប្រជាជនកង់គ្នារហូតកាច់កង់គ្នារហូតមិនឲ្យសិទ្ធិណាបានសុខទេអញ្ចឹងព្រះអង្គមិនឲ្យសិទ្ធិកណាបានសុខកណាក៏មិនធ្វើឲ្យព្រះអង្គបានសុខទេអូខេកន្លែងនោះហើយដែលជាចំណុចមួយដែលយើងថាមិនស្មារតីគ្នាទេច្រើនតាំងមើលថារាល់ថ្ងៃនេះយើងកំពុងតែយកវិធីនោះមកអនុវត្តនៅវត្តនៅខ្មែរកតាលហើយឯមួយទៀតញោមសេរីនេះញោមសេរីក៏ថាម៉េចងើយបាងឌីងើយបាងឌីអឺនឹកវាយkhông làm việc nhà nước không làm việc nhà nước gì không làm việc gì nhà nước cũng cho lương hàng tháng có cho vậy tha chun chết đam nâu bà tê krau còn vậy tha bà tê krau nó xôn bay tay mình thơ ca ấy so nó còn ban tờ tua prak khai à prak xem tờ linh đưa lên lược lại chứ à prak up tha à prak អបធម្មពីរដ្ឋភិបាលពេលដែលយើងមិនធ្វើការងារហ្នឹងអាសេនតលីងហ្នឹងវាជួយដល់អាគេហៅថាប្រាក់សង្គមបកាច់ប្រាក់សង្គមបកាច់ហ្នឹងគឺជួយដល់អាពួកជនជាតិដើមហ្នឹងវាលើស2ដងពីយើងអាជនជាតិអន្តរប្រវេសជនជាតិអន្តរប្រវេសឧទាហរណ៍ថាមួយអាទិត្យទៅសុំគេសេនតលីងហ្នឹងប្រាក់សង្គមបកាច់ឲ្យយើងតែ450ដុល្លារទេពួកបូរីជនីបាន900ដុល្លារវិញចឹងលើយើងវិញចឹងណាហើយអាហ្នឹងយើងនិយាយថាអ្នកដែលមិនធ្វើការណាណាបើអ្នកដែលធ្វើការវិញដូចរិនលើកឡើងមកអញ្ចឹងថាយើងបំពេញហ្វមធ្វើការបំពេញជាបែបបត់ធ្វើការងារហ្នឹងគឺសួរយើងបើអ្នកឯងអាបូរីជនីគឺថាមានសិទ្ធិលើយើងទៀតមានសិទ្ធិក្នុងការងារធ្វើការងារអីមួយបើគេថាតំបន់ហ្នឹងគេត្រូវការមនុស្សតិចមានពួកបូរីជនីដាក់ចូលហើយយើងនឹងត្រូវតែទៅក្រោយបូរីជនីហ៎ពួកជនជាតិដើមទទួលបានការងារនឹងមិនយើងទៀតគឺថាគេឧទានគេថាគេឲ្យគេហៅគេឲ្យអតិភិបទៅលើជនជាតិនឹងមិនគេឲ្យអតិភិបជាភិបចម្បងទៅលើអាជនជាតិដើមនឹងមិនគេគិតគូមិនគេគិតគូមិនយើងជាជនអន្តរប្រវេសទាំងអស់សូម្បីតែជនជាតិអូស្ត្រាលីនឹងជាអ្នកកើតទៅអូស្ត្រាលីក៏ដោយក៏គេឲ្យជនជាតិដើមនឹងមិនគេឲ្យអតិភិបទៅជនជាតិដើមមិនទាំងអស់នឹងជាចំណុចកត្តាThank you.